្រិមមត្រទេសនិងជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ទ្រទូ Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះគឺលើកតកតងទៅនឹងតារាសម្ដែងស្រី Sexy ដែលត្រូវប៉ាន់នឹងតួឆ្នះឆ្នាំកញ្ញារ៉ូសបានបញ្ជាក់ថានាងមិនខ្លាចនៅក្នុងការសម្ដែងឈុតក្តៅរោរៀលនៅលើក្រែជាមួយនឹងតួឯកប្រុសនោះទេដារ៉ាសម្ដែងស្រី Sexy ដែលត្រូវប៉ាន់នឹងតួឆ្នះឆ្នាំកញ្ញារ៉ូសគេសង្កេតឃើញថាមួយរយៈចុងក្រោយនេះនាងកាន់តែមានទីផ្សារសិល្បៈខណៈបច្ចុប្បន្ននាងកំពុងតែថតនៅក្នុងខ្សែភាពយន្តមួយដែលមានចំណងជើងថាភរិយាឆ្លើយស្នេហ៍យ៉ាងណាមិញនៅក្នុងខ្សែភាពយន្តមួយនេះគឺតម្រូវឲ្យនាងថតឈុតក្តៅរោរៀលជាមួយនឹងតួឯកប្រុសដោយការថតឈុតរោរៀលនៅលើក្រែនេះត្រូវបានកញ្ញារ៉ូសបង្ហាត់ថានាងមិនខ្លាចនិងមិនខ្មាសអៀននោះទេថ្លែងប្រាប់តាមរយៈទូរស័ព្ទស្រីស្រស់សម្រាប់ភពផងកញ្ញារ៉ូសបានឲ្យដឹងថាសម្រាប់ភាពយន្តរឿងភរិយាឆ្លើយស្នេហ៍នៅក្នុងឈុតរោរៀលលើក្រែជាមួយនឹងតួឯកប្រុសគឺជាលើកទី1សម្រាប់រ៉ូសតួបែបនេះក្តីតែពេលសម្ដែងនាងថាគ្មានឡើយភាពខ្មាសអៀនគ្នានិងគិតថានេះគ្រាន់តែជាឈុតឆាកសិល្បៈប៉ុណ្ណោះតែយ៉ាងណាកញ្ញារ៉ូសថានៅតែមានភាពលំបាកនៅក្នុងការសម្ដែងព្រោះជារសជាតិថ្មីសម្រាប់នាងនិងចរិតតួអង្គក៏ថ្មីសម្រាប់នាងផងដែរនាងបន្តថាតាមរយៈការសម្ដែងនេះអាចនិយាយបានថានាងនិងតួឯកប្រុសគឺមានភាពស៊ីសង្វាក់គ្នាបានល្អព្រោះម្នាក់ម្នាក់គិតថាតួអង្គនីមួយនីមួយមិនមាននរណាដែលល្អឥតខ្ចោះនោះទេគឺតែងតែមានចំណុចខ្វះខាតរៀងរៀងខ្លួនគ្រាន់តែថាមុនពេលសម្ដែងគឺបានធ្វើការហាត់សមជាមួយគ្នាហើយពេលមានចំណុចខ្វះខាតអ្វីមួយគឺតែងតែព្យាយាមជួយប្រាប់គ្នាទៅវិញទៅមកគួរជម្រាបថារ៉ូសជាតារាសម្ដែងស្រីមួយរូបដែលមានរូបសម្រស់ស្រស់ស្អាតគួរសមបើក្រឡេកទៅមើលពីសមត្ថភាពសិល្បៈវិញអានិយាយបានថានាងមានទេពកោសល្យសិល្បៈខ្លាំងតែម្ដងទោះទៅតែប្រឡូកចូលសិល្បៈតែនាងត្រូវបានទស្សនិកជនជាច្រើនចាប់អារម្មណ៍ថ្មីៗនេះនាងថែមទាំងបានចូលរួមសម្ដែងនៅក្នុងខ្សែភាពយន្តថ្មីមួយទៀតផងដែរ